ឥឡូវវល់លីងដាក់លឹកខូចហើយម្ដេងហើយកុលលឹកໄຂហើយល្មៀតហ្នឹងវល់តោះឥឡូវមកបងឥឡូវយើងរងចាំកន្លះម៉ោងទៀតហ្នឹងបងគំនងបងបងអូនអើយបងអូន
ងណាមាន់គោត្រយើងឆ្អិនហើយត្រយើងឆ្អិនហើយណាញ៉ាំវត្តរលឹងកណ្ដាលមកណា